Kanyong prakaranasong namasakat huwag magkumchumpo kong pratana at takay sa tayo sa karang. Sung namasakat huwag magkumchumpo prakaranakon machakro praong. Nang chumarap su chumpo matnek saksa pesa balay tang o. Nakanong tayo na yung chul saksa banchap na vithay pray prayok. Upama, upamay, dao chipi pinti. Hanape na yung chul dao chumay tibay. គឺប្រែតតុលកបានប្រែមិនតតុលកបានអញ្ចឹងដើម្បីកំណត់ចំណាំការប្រែតតុលកបាននិងប្រែមិនតតុលកបាននេះតើលោកមានចំណុចអនុញ្ញាតនិងចំណុចបដិសេធនឹងដោយម្ដេចខ្លះឥឡូវយើងមើលគ្រឿងកំណត់ចំណាំដែលលោកអនុញ្ញាតណាលោកថាសេចក្តីក្នុងប្រយោគទាំង 2 នោះបានន័យថាទាំងប្រយោគឧបមានិងប្រយោគឧបមាជាពាក្យខ្លីៗក៏ដោយជាពាក្យវែងៗមានសេចក្តីច្រឡោកច្រឡំគ្នាក៏ដោយនិងប្រែតតុលឬមិនតតុលក៏បានសេចក្តីល្អទាំងពីរយ៉ាងយ៉ាងនេះគួរនឹងប្រែតតុលក៏បានប្រែមិនតតុលក៏បានអញ្ចឹងយើងតោងកំណត់ដឹងថាប្រយោគទាំងពីរនោះគឺ ប្រយោគឧបមានិងប្រយោគឧបមាហ្នឹងវាខ្លីៗក៏ដោយហើយវាវែងៗក៏ដោយម្យ៉ាងទៀតវាមានសេចក្តីច្រឡោកច្រឡំគ្នាមានន័យថាវាមានប្រយោគដតីហ្នឹងជ្រែកចូលមកដូចជាប្រយោគអនាតរៈឬក៏ប្រយោគលក្ខណៈជាដើមហ្នឹងជ្រែកចូលអញ្ចឹងនៅពេលដែលយើងប្រែតតួលទៅឬក៏ថាប្រែមិនតតួលទៅវាបានសេចក្តីល្អទាំងពីរយ៉ាង គឺប្រែតតួលក៏ល្អប្រែមិនតតួលនឹងក៏ល្អដែរហ្នឹងលោកអនុញ្ញាតថាគួរនឹងប្រែតតួលបានណាឬក៏ថាប្រែមិនតតួលនឹងក៏បានដែរអាស្រ័យលើយើងចេះរើសនេះចំពោះខ្លឹមសារដែលលោកអនុញ្ញាតប៉ុន្តែចំពោះន័យមួយទៀតដែលលោកបដិសេធនោះគឺតែបើប្រយោគឧបមាមាននិបាតដោយសម្ដែងមកហើយនៅប្រចាំផងមិនគួរប្រែតតួលទេអញ្ចឹងមានន័យថាប្រយោគ ខាងប្រយោគឧបមាបានន័យថាប្រយោគខាងសយថាពិឬក៏ថាយថានោះវាមាននិបាតដែលសំដែងមកហើយនិបាតដែលសំដែងមកហើយនោះមាន6គឺមានពិអបិនាមៈហិចៈបណៈមាននិបាតទាំង 6នោះណាមួយនៅខាងប្រយោគឧបមានេះគឺមិនត្រូវប្រែតតួលទេណាលោកហាមតែចំណុចហ្នឹងឯងប៉ុន្តែប៉ះសិនបើប្រយោគឧបមាវិញមានក៏មានតិចចុះ សំខាន់កុំឲ្យតែប្រយោគឧបមានេះវាមានណាមាននិបាតដែលពលមកហ្នឹងឯងអញ្ចឹងបើមាននិបាតនេះចូលមកគឺលោកមិនអនុញ្ញាតឲ្យប្រែតតួលទេព្រោះតែប្រែតតួលទៅវាធ្វើឲ្យបាត់សេចក្តីនិបាតទាំងនោះអញ្ចឹងនេះគឺជាចំណុចដែលលោកអនុញ្ញាតនិងចំណុចដែលលោកហាមឃាត់ចំពោះសេចក្តីសម្រេចចិត្តរបស់អ្នកប្រែតតួលក៏បានប្រែមិនតតួលក៏បានកាលណាបើឃើញ ដល់ព្រមដោយចំណុចទាំងពីរនេះហើយសិតនៃការសម្រេចចិត្តប្រែនឹងគឺអាស្រ័យលើខ្លួនឯងទេគឺចង់ប្រែតតួលក៏ប្រែតតួលទៅប្រែមិនតតួលក៏ប្រែមិនតតួលទៅសំខាន់នៅលើយើងជ្រើសរើសនឹងការសម្រេចចិត្តខ្លួនឯងព្រមទាំងការសង្កេតឲ្យស្របទៅនឹងលក្ខខណ្ឌដែលលោកលើកឡើងមកនេះ និយាយចំទៅចំណុចប្រែទី3នេះណាប្រែប្រយោគឧបមាឧបមាដែលជាពាក្យពេញទីហ្នឹងឯងការប្រែចំណុចទី3នេះវាស្ថិតនៅក្នុងកម្រិតមួយអព្យាក្រឹតកាលណាបើវាប្រកបដោយទម្រង់របៀបនេះអញ្ចឹងកាលបើប្រកបដោយទម្រង់របៀបហ្នឹងហើយសិតនៃការសម្រេចចិត្តចង់ប្រែតតួលឬក៏ប្រែមិនតតួលនោះអាស្រ័យទៅលើអ្នកប្រែដែលចង់បានតែប៉ុណ្ណោះណា ចឹងយើងមើលឧទាហរណ៍ទី1ណាលោកថាយថាឧបាយចិត្តវាភិជ្ជនាថេនៈពពុលកំរតតុឆាតិភាវេនៈមេយ៉ាងបសាយៈអេវង្ខន្ធាតិលោកំអវេកហន្តំមជ្ឈរេជាអ្នកបសតិនេះយកចេញពីធម្មបទភាគ 6 ទំព័រ 49អញ្ចឹងយើងមើលទម្រង់ប្រយោគនេះទៅគឺវាប្រយោគនេះវាមានលក្ខណៈខ្លីល្មមទេទាំងប្រយោគឧបមាហើយនិងទាំងប្រយោគឧបមាវាមានលក្ខណៈខ្លី
lamom chẳng cứ sọp tầng năng lẹ khan năng đáy hay tí bì tiết nó cứ khan bà dâu ô bà mà ní vì mình miên nị bà đáy lâu hàm khọt nổ tế nó đôi chứ nè sật mây ca xâm ra chất chẳng prai nó cứ dưng prai tổ tùl cả bán prai mình tổ tùl cả bán tổ tài tha bà sân bà dưng prai tổ tùl dưng prai khan bà dâu tạ môn tầng Person by young Prime the two young Prakang, Prajok Jianang Moon. Jung a clung the neck, young Kanakim band, some pride the tool, Chidam Bongson, but all mock some Prime and the tool. Jung car pride the tool, young Tri Prakang, Prajok Tanang Moon, Prakang Avan and Moon. Jung Lichi protein time, maturity, re maturity. Net pass a tight time moon and coin, Jung time out of Pokalang no bokol. Vậy khăn tăng cao xâm lăng khơi chứ ba Khăn tìa tị lô càng Nơi lô miến khăn chỉ đáng Chẳng rốt dịa tha ở bài chật và Phê chân át thầy nẹ bố bụ lạ càng Rất tạ tôi cha tị phê về nẹ Nìa giang bà sai dịa ấy vàng Đôi chìa rì Bục cố lỡ có bầy mờ khơi mờ đông bộ bộ tất đói ạp thả cạc làng hói bầy thli tử vĩnh. Nâu mìa dìa đói phìa vẹ nây mìa dìa nút chia sạp hiệp. Đại tổ tê sát nâng sôn chìa đáng đổi chân ông. Anh chân này chia ca prai tổ tùl. Lấy dân prai mình tự tuôn mà đòn Hay prai mình tự tuôn dân Prai khang dạng này môn mốc Chứ dân thay mốt thà Bốc lô rì bốc cố Bà sai dạng quốc bấy Mơ khơi Bốc bụ lạ căng Nơi đông bốc bụ tất Ở bài chất và phê chân nạp thầy nẹ Đòi ạp thà Cao làng hói bài thli tử vĩnh Mìa giang nơi mìa dí Rất tạ tôi cha tị Phiêu về nè, đói phiêu về nây mì dìa nó chia sập hiệp, miên sập hiệp sọ sôn, nâng tổ tê xa chìa đám, dạ tha giang lá, mai chú rì chìa rì mai chú rì, nẹ ba sạ tệ tay mơ mình khơi, bốc cà lèng nơi bốc cố áo vây khăn tăng, ká mơ khơi chú ba, khăn thịa tị lô càng, nơi lô miên khơi, khăn chỉ đám ê vang dạng nụ. Chân dân khơi thà bà dục đàn miên tùm rung đôi đề lô bò ra nìa một mít. Cà prái cư việc bàn sẽ kể đây là o tàng bì dạng đôi chân nế. Nơi bê đài dân sẵn kết khơi tùm rung bà dục rộp biệp nâng. Tao ông ta xâm ra chật tứ cư thà chọn prái mình tự tuôn rư có prái tự tuôn. À sài lơ khôn anh. Nơi khăn ông anh tùm rật ní. Rư có nơi khăn ông anh tùm rung lẹ khăn nạ rộp biệp ní. Cứ sức này cả bài nó là sai lời khuôn ai là sẵn khán chân sẵn kết mơ tùm rộng nâng sẵn á. Chân chân mơ ưu tư hò mùi tiết thà. Dạ thà dạ thà phí khảo vế phí khẩu. Dạ thà sậu tăng dạ thà bà rà tăng tèm mén. Vật thà rì nẹ bà rì sáng tê xây tê. Tạ thà sao tà smăng tèm mế. Ảt thà bà đệ sang vế tí chạ hào tê. Thèm mà bà đệ sang về tí chạ Nói nó cho bà dục mũi Hồi bà dục này cứ dục chân bì mẹng cô là sốt phía bấy tùm bò học sắp ràng buồn Chân dân mơ tùm rung bà dục nâng tứ dân khơi thà vì sọ khní nâng Lẹ khả nạ đầy lốp có áo y cầm nọt chầm nàm này Tìm mũi cứ bà dục nâng viên miên lẹ khả nạ khlây lùm mồm thế tìm bì nâng Hồi tìm bì nâng cứ vì ạt miên nị bạt Đại lục hàm khuất nâng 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 bà dục dẹn nô tì nâng Khang bà dục dẹn thà nâng vì ạt miên nị bạt đại lục hàm khuất nô tì Được chứ nâng vì chấp bạc nâng thà nâng nâng tì nâng Sức nây ca xâm ra chật bà nâng cứ dương Ai chân rừng dốc na mùi của bán chân trai tự tuôn của bán chân trai mình tự tuôn của bán này. Chân ở lớn dân chạp đàn trai hơi chìa đồng bầu nếu khi nhầm các nhầm bát nâng trai tự tuôn. Chân trai tự tuôn dân trai kháng tự dốc tạ nâng môn kháng tạ tha rồi cả y vang nâng môn. Chân đời xanh nghe là lẹ bà nạ dân trai lẹ bà nạ chlòn mùi xanh mốc thạ. Phị khá vế mà nêl phị khẩu tiền lại. Sao bốc lô rì bốc lô nụ. Ảt thà bà đệ sang về tí chạ
ตะหมะปะไดสังเวติจะหาวติรมิงจิเนะดังจบะประกอบนึอัดพองดังจบะประกอบนึทัวพองตะหมะเมฆนงทัวตะสมังนุยะทายะทาภิกขุยะทาสุตังยะทาปะริยัตตังตะหมะเมงวัตตหาเรเนะปะอะเรสังเตสัยติ ตัทธาตัทธาโดยเจรีโดยเจรีพิเข้ารมิงสำได้ในทัวสังกูดอลโสตะสังกูดอลปารยัตดอลชนเตียงไล่ดอกตีดอยสกดายปึกสดาดุชนกดุชนกนี่คือยืงปลายตัวตัวนะแล้วยืงปลายมันตัวตัวมาดองจะปลายคางเยะในหมอกท่าเพคเวมันเนียพิเข้าเตียงไล่ ภิกขุรีภิกขุเตเสเตเตสัมไดเตหะแมงนุทโธยะทาสุตังสังกูดอลกาสดับยะทาปาริยัตตังสังกูดอลปะปาริยัตปะอะเรสังจินีนังดอลจุนเตียงลายดอกตีวัตตาเรเนดอลสิกดายปุสดายะทายะทายังนายังนา สาวปกลวรีบกลนุอัตถะปะไดสังเวติจะเทมมาปะไดสังเวติจะหาวติรมิงจินเนยยงยุลชบะนุอัดพองจินเนยยงยุลชบะนุทัวพองเทมเมฆนองทัวตาสมังนุตาทาตาทายางนุอย่างนุจังจึงปูหายะทายะทาได้ลวเรียงโมกปีจวนแบบนี้ ให้นั่งตัทธาตัทธาเดลเรียงโมกปีปีแบบนี้บ่ตามดำนาประโยคนขนมกุมปีกัตตปะกอการเรียนยะธาปีหรือก็ตัทธาปีโมกระเบียบนี้โลกหาธาเมนเดะโจตันตะริกะกะติจึงตรงระเบียบนั้นโลกหาธาเมนเดะนะโจตันตะริกะ เกตินี่ดำนาประโยคนั่งคือโลกหาทางจังคือประโยคนั่งมีนดำนาโดยเชียร์ปุ่ยหาเกาหนึ่งจังโลกอัลกัมนาจำนำคือท่าประสันบาตัทธาหรือก็คางเยธานี่วิมีนปีจังคางนั่นก็ตรึงมีนปีหรือก็บาคางนั่นมีนปีคางนั่นก็ตรึงแต่มีนปีได้ให้ประสันบาคางนั่นมีนปี ข้างในเมียนแต่มวยจังเราไปได้ปลายก็ยังเตาไทยมวยเตียนหมวกได้เอาไอ้เวียประดอมประซองขี้เรือกระทำเวตตูลขี้ใต้บาลในคางเหยียดทานี่เวียนปีวิ่งหอยสาบใต้คางตะทานี่เมียนแต่มวยโดยฉะนั้นยังเตาไทยตะทานี่หมวกมวยเตียนดำเบลกรุปีนะเอาไอ้เวียเมียนดำนาว ประโยชน์ระเบียบนี้โลกหาทางเมนเดโจตันตะอริกะกะติคือดำนาบังพลือขนองจนลับประโยชน์นึกโดยเชี่ยวไปหาเกาหลีจังโดยฉะนั้นให้บานจีปลายตัวตัวนั้นขยมกนาขยมบาดปลายทางโดยเชริโดยเชริในซาเวตรจวนขณีจังจังยืนโจตมือลอุตหะมวยทิศได้ขยมกนาขยมบาดบานสร้างใจงอกปีกุมปี ธรรมปตัฏฐกถาเพตรัมปีนะหนึ่งตรังตมปวดดาวตรังมุ้ยนะตมปวดดาวตรังมุ้ยเพตรัมปีอะไรจึงเมื่อในกลายนี่นะจึงเมื่อตรังแต่ยะธานี่เราหดหมกดอลปาไปเตนี่จึงยังเมื่อจ่าเป็นนังหมกจึงยังกูเพตรัมนังหมกจึงเอาไว้ในยังเมื่อในครั้งตินี่คือยังเมื่อตรัมยะธานี่เราหดหมกดอลปาไปเตนี่ ซึ่งยังเมื่อประโยคนี้ยังเคยท่าจะไปเยี่ยท้าดอลกระเราเตนี่เวียเชียประโยคมวยโลกหาท้าประโยคเยี่ยให้จะไปเอวังเอวเมวียยางนี่คือจะไปเอวังนี่มกเราหดมกดอลปาไปเตนี่เวียเชียประโยคมวยได้ จึงยังเคยท่าดำเนินประโยชน์นั้นเวียนเมียนเหล็กขณะใบเวงได้อันนั้นมวยนั้นสอบคะแนนนั่งเอาไว้ในโลกบาลยีได้ตัวชีวิตเวงก็ได้เวคลายก็ได้ให้สกได้เวจะโลกจะลองก็ได้
ແລະពេលដែលយើងប្រែតតួលទៅវាធ្វើឲ្យសេចក្តីហ្នឹងនៅតែមានដំណើរល្អឬក៏ថាមិនប្រែតតួលហ្នឹងក៏សេចក្តីវានៅតែល្អដែរនិយាយចំទៅគឺល្អទាំងពីរយ៉ាងការបោះដូច្នោះអាហ្នឹងគួរប្រែតតួលហើយម្យ៉ាងវិញទៀតណាចំណែកមួយទៀតហ្នឹងគឺអ្នកបាទដែលលោកនិយាយហាមឃាត់នេះហ្នឹង វាអត់មាននៅក្នុងប្រយោគនេះទេណាយើងឃើញថានៅក្នុងប្រយោគយៈហ្នឹងវាអត់មានឯចាប់យៈថាលោដល់ការោទេនេះវាអត់មាននិបាតដែលលោកហាមឃាត់នោះទេដូច្នេះនៅក្នុងទីនេះសិទ្ធនៃការប្រែប្រយោគហ្នឹងគឺមានពីរយ៉ាងទីមួយគឺសិទ្ធក្នុងការប្រែតតួលនិងមួយទៀតសិទ្ធក្នុងការប្រែមិនតតួល ចឹងយើងអានប្រយោគនឹងថាយៈថាអយតោមលៀងឧដ្ឋហត្ថាអយមេវៈខាតតិវិនិយសេតិបរិភោគយ៉ាងក្រៅតិអេវៈមេវាយ៉ាងតណ្ហាតិមេសង្សតានាងអភន្តរិឧបាយចិត្តវ៉ាតិសតិនិរយាទីសុនិពតតាបេតិវិនិយសង ប៉ាបៃតិអញ្ចឹងជំហានដំបូងគឺយើងប្រែប្រយោគនេះយើងចាប់ដើមប្រែតតួលហើយលក្ខណៈដែលយើងប្រែតតួលនោះគឺយើងប្រែខាងប្រយោគឧបមាហ្នឹងមុនអញ្ចឹងនេះជាប្រធាននៃប្រយោគឧបមាអញ្ចឹងយើងចាប់ដើមប្រែសិនថាតណ្ហារីតណ្ហាអយ៉ាងនេះឧបាយចិត្តថាកើតឡើងហើយអភ័ន្តរីក្នុងសន្តានសត្តានាងនៃសត្វទាំងឡាយឥមេសាងនេះ សត្តេញ្ញសត្តទាំងឡាយទេនោះនពតាបេតិតែងឲ្យកើតនិរយាទីសុអបាយេសុក្នុងអបាយទាំងឡាយមាននរុជាដើមនិរយាទីសុនពតាបេតិគឺថាវិនាសាងបាបេតិបាបេតិ តែងញ៉ាំងសត្វនោះឲ្យដល់វិនាសាងនៅសេចក្តីវិនាសអញ្ចឹងយើងរួមថាយៈថាអយតោមលៀងឧដ្ឋហត្ថាអយ៉ាងអេវៈខាតតិវិនាសេតិអបរិភោគយ៉ាងករោតិអេវង្អេវៈដោយជារីមន្ទិលដែលកើតអំពីដែកតែងស៊ី គឺថាតែងបំផ្លាញនៅដែកនោះឯងក៏គឺថាតែងធ្វើនៅដែកនោះឲ្យជារបស់ប្រើប្រាស់មិនកើតដូច្នោះឯងអញ្ចឹងនេះគឺជាការប្រែប្រយោគឧបមាឧបមាហ្នឹងយើងប្រែនៅក្នុងទម្រង់ប្រែតតួលឥឡូវយើងចាប់ផ្ដើមប្រែមិនតតួលវិញម្ដងហើយការប្រែមិនតតួលគឺយើងប្រែខាងយៈថាហ្នឹងមុនណា ចំណែកជាប្រធាននៅក្នុងប្រយោគយៈថានឹងអញ្ចឹងយើងប្រែថាមលៀងឬមន្ទិលឧដ្ឋហត្ថាកើតចេញហើយអយតោអំពីដែកខាតតិតែងទំពាស៊ីខាតតិគឺថាវិនាសេតិវិនាសេតិតែងបំផ្លាញអយ៉ាងអេវៈនៅដែកនោះវិញអយ៉ាងអេវៈ ខាតតិវិនាសេតិក៏គឺថាអបរិភោគយ៉ាងក្រោតិក្រោតិតែងធ្វើអេតាំងអយ៉ាងនៅដែកនោះអបរិភោគយ៉ាងឲ្យជាវត្ថុប្រើប្រាស់មិនកើតយៈថាយ៉ាងណាតណ្ហារីតណ្ហាអយ៉ាងនេះ ឧបាយចិត្តថាកើតឡើងហើយអភ័ន្តរីក្នុងសន្តានសត្តានាងនៃសត្វទាំងឡាយឥមេសាងនេះសត្តេញ្ញសត្វទាំងឡាយទេនោះនពតាបេតិតែងឲ្យកើតនិរយាទីសុអបាយេសុក្នុងអបាយទាំងឡាយមាននរុជាដើមនិរយាទីសុ នពតាបេតិគឺថាវិនាសាងបាបេតិតេសតេតែញ្ញសត្វទាំងឡាយនោះបាបេតិឲ្យដល់វិនាសាងនៅសេចក្តីវិនាសអេវង្អេវៈក៏យ៉ាងនោះដែរនេះគឺជាការប្រែប្រយោគឧបមាឧបមាហ្នឹង
ជាពាក្យពេញទីនឹងយើងប្រែមិនទទួលហើយយើងសង្កេតឃើញថាតម្រង់ប្រយោគនេះនៅពេលដែលយើងប្រែទៅទោះជាទទួលក៏ដោយប្រែមិនទទួលក៏ដោយគឺសេចក្តីវាល្អទាំងពីរយ៉ាងដូច្នេះនៅពេលដែលប្រែនៅក្នុងលក្ខណៈទៅប្រឡងក្តីឬក៏ប្រែកំពីធម្មបទជាផ្លូវការណានិមួយក្តីគឺ យើងប្រែនៅក្នុងទម្រង់ណាមួយនឹងអាស្រ័យលើរបៀបដែលយើងពេញចិត្តណាចង់ប្រែទទួលក៏ប្រែទទួលទៅប្រែមិនទទួលក៏ប្រែមិនទទួលទៅតែសំខាន់កុំឲ្យតែប្រែទៅទាំងពីរប្រភេទហ្នឹងកុំឲ្យប្រែទទួលហើយស្រាប់តែប្រែមិនទទួលហ្នឹងមកជាន់ទៀតណាអ្វីដែលខ្ញុំគណៈខ្ញុំបាទប្រែ ប្រយោគមួយមានពីរយ៉ាងនៅក្នុងទីនេះគ្រាន់តែសំដែងឲ្យដឹងទេថាដំណើរប្រែប្រយោគឧបមាឧបមាដែលជាពាក្យពេញទីនឹងប្រែទទួលក៏បានមិនទទួលក៏បានតើវាមានលក្ខណៈរបៀបម៉េចតែប៉ុណ្ណោះមិនមែនឲ្យយើងប្រែនៅក្នុងការប្រឡងស្រាប់តែប្រែម្ដងទាំងពីរកន្លងឬក៏ពីររបៀបអញ្ចឹងទេណាពេលដែលយើង ប្រែមែនទេគឺយើងយកតែមួយរបៀបប៉ុណ្ណោះហើយមួយរបៀបនោះគឺយើងមើលតម្រង់ទៅតាមអ្វីដែលលោកប្រាប់ទៅណាកំណត់ចំណាំទៅលើតម្រង់នៃលោកប្រាប់ទៅហើយនៅពេលដែលកលេសទៅលើប្រយោគប្រភេទនោះវាមានតម្រង់ស្របគ្នាក៏យើងប្រែតាមរបៀបនឹងទៅណាអញ្ចឹងការលើកឡើងនេះគ្រាន់តែជាផ្លូវគំនិតមួយសម្រាប់ឲ្យអ្នកសិក្សានឹង ស្វែងយល់បន្ថែមទៅទៀតអំពីទម្រង់នៃការប្រែទទួលក៏បានប្រែមិនទទួលនឹងក៏បានការណាបើវាស្របគ្នានឹងអ្វីដែលលោកបានបញ្ជាក់មកនេះដូច្នេះយើងយកតាមទម្រង់នឹងទៅហើយសិតនៃការប្រែនឹងគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់ខ្លួនឯងប៉ុណ្ណោះតើចង់ប្រែទទួលឬក៏ប្រែមិនទទួលណាឲ្យជ្រើសរើសខ្លួនឯងអញ្ចឹងការសិក្សាទៅលើ ប្រយោគឧបមាឧបមាដែលជាពាក្យពេញទីនៅត្រង់ចំណុចទី3ប្រែទទួលក៏បានប្រែមិនទទួលក៏បាននេះគឺមានប្រមាណប៉ុណ្ណេះណាសូមអ្នកសិក្សានឹងសង្កត់សូមអ្នកសិក្សានឹងសង្កេតពិនិត្យពិចារណាទៅតាមនឹងទៅគង់នឹងបានយងយល់ឲ្យជាក់ច្បាស់ជាពុំខាន ចង់ចង់មិនចប់នេះខ្ញុំគណៈខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន